នេះគឺជាម៉ាស៊ីនភ្ញៀវដែលគាត់កំងវាហើយគាត់យកទៅធ្វើលើការងារ LD ដូច្នេះបើអ្នកទាំងអស់គ្នាត្រូវការវា PC upgrade PC component ទិញ PC accessory ឬក៏ចង់ឈ្មោះ Windows អាចឆាតមកខ្ញុំបានតាម Facebook page ហាង One Gear Computer ឬលេខ Telegram លេខ07 399 678អ្នកទាំងអស់គ្នាអាចសាកសួរព័ត៌មាននឹងតម្លៃបានអ្នកទាំងអស់គ្នាប្រាប់ពីតម្រូវការបើចិត្តអ្នកទាំងអស់គ្នាពួកខ្ញុំនឹងប្រឹក្សាជូនឆ្លាញ់ត្រូវចាំទិញអ្នកលក់អត់បខំមេហាងរបស់ខ្ញុំនៅម្ដុំកម្មករ City អញ្ចឹងបើចាប់អារម្មណ៍អាចឆាតមកបានណាអរគុណ